តើយើងធ្វើការបឺតសម្អាតប្រព័ន្ធយមសិនជិលរបស់យើងដើម្បីធ្វើការបញ្ចូលហ្គាសថ្មីទៅក្នុងម៉ាស៊ីនវិញពេលដែលបឺតសម្អាតនៅក្នុងប្រព័ន្ធយមហើយត្រូវមកបិទបាននាឡិកានៅខាងសុពិតទៀបគឺពណ៌ខៀវហ្នឹងរួចធ្វើការបិទម៉ាស៊ីនបឺតរបស់យើងពីនិនមើលទៅលើនាឡិកាថាតើវាមានកន្លែងណាជ្រាបឬក៏លិចអត់បន្ទាប់មកយើងធ្វើការដោះទៅយកពីម៉ាស៊ីនវិទ្យុព្រោះហើយគឺយើងយកទៅជាប់ជាមួយនឹងធុងហ្គាសរួចធ្វើការបើកហ្គាសពេលដែលបើកហ្គាសហើយគឺយើងធ្វើការកាត់ធុងរួចហើយយើងយកនាឡិការបស់យើងដើម្បីធ្វើការដេញខ្យល់នៅក្នុងរយោចេញបន្ទាប់មកយើងធ្វើការបើកជញ្ជីងក្លឹមហ្គាសជញ្ជីងហ្នឹងគឺវាកាត់ជាក្រាមកាត់ធុងហ្គាសនៅលើជញ្ជីងដើម្បីដឹងពីទម្ងន់ហ្គាសនៅក្នុងធុងបន្ទាប់មកគឺយើងចុចទៅលើពាក្យថាដើម្បីឲ្យវាលោតទៅលេខ0ចំនួនហ្គាសដែលយើងត្រូវបញ្ចូលទៅក្នុងម៉ាស៊ីនគឺ740ក្រាមបន្ទាប់មកយើងធ្វើការបញ្ចូលហ្គាសតាមវ៉ាល់សុវត្ថិភាពដោយយើងមកបញ្ចូលតិចដងឲ្យគ្រប់ទៅនឹងចំនួន740ក្រាមជាងពេលដែលយើងមកទៅគឺវាឡើងហ្គាសគឺវាចូលទៅក្នុងម៉ាស៊ីនហើយជាងពេលដែលគ្រប់740ក្រាមគឺជាមកបិទបានសុវត្ថិភាពវិញបន្ទាប់ពីចូលគ្រប់ចំនួនហើយគឺយើងធ្វើការដកហ្គាសចេញនិងបិទបានហ្គាសបន្ទាប់មកធ្វើការបិទជញ្ជីងជាការស្រេច